រឿងដែលហួសចិត្តចំពោះអ្នកដែលខ្ចីលុយនិងអ្នកដែលឲ្យលុយគេខ្ចីតែងុំអ្នកអាញាសាលាដែលចោះអនុវត្តនោះពិតជាត្រជាក់ហើយស៊ីជ្រៅចំពោះករណីខ្ចីលុយ 6,000 សោះហើយយកការអស់ចិត្ត 20,000 បែរមកទាមទារនំពោឲ្យថ្នាក់ដឹកនាំនិងសម្ដេចពុកសម្ដេចម៉ែនិងសម្ដេចបបោហ៊ុនម៉ាណែតចាហ៊ុនម៉ាណែតជួយយកយុទ្ធធម៌ឲ្យជួយរកយុទ្ធធម៌ឲ្យគ្រួសារខ្ញុំផងវាអយុទ្ធធម៌ណាស់សម្រាប់គ្រួសារផងខ្ញុំខ្ញុំជាពាក់លុយខ្ញុំសងលុយទៅខ្ញុំហេតុអីក៏មកបិទគតុបមករត់អស់យកទៅខ្ញុំទាំងខ្ញុំអាស្រ័យផងហេតុអីក៏គណៈកម្មការផ្សារនិងគណៈគ្រប់គ្រងផ្សារតួពង្រោឈ្មោះណៃដាណែតចាហេតុអីក៏ផ្ទេកម្មសិទ្ធិទៅឲ្យឈ្មោះមុំរតនានឹងនេះចាប្រកុលតូបខ្ញុំនេះទៅឲ្យឈ្មោះមុំរតនាចានៅព្រឹកថ្ងៃទី13ខែកញ្ញាឆ្នាំ2024នេះសូមសរសើរខាងអាជ្ញាសាលាចុះអនុវត្តទាំងភ្លៀងអមទាំងមន្ត្រីរដ្ឋបាលខណ្ឌដង្កោភ្លុកទឹកភ្លុកដីលិចផ្លូវផ្សារបិទផ្សារចិត្តកន្លះថ្ងៃដោយសារករណីមួយនេះកើតឡើងធ្វើឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋនៅទីចិត្តទីឆ្ងាយអ្វីដែលគេក្តៅក្រហាយនោះគឺលោកស្រីណៃដាណែតជាប្រធានផ្សារទួលពង្រោហាក់បីដូចមកអនុវត្តលើសតួនាទីមកទាញប្រាបាត់តូបគេធ្វើខ្លួនឯងជាម្ចាស់កម្ចីឬជាសមត្ថកិច្ចតែបើគេបង្ហាប់ថាប្រធានផ្សារទួលពង្រោនេះបានត្រូវដងត្រូវផ្លែពីម្ចាស់បំណុលហើយមើលទៅធីនអឹមបានសុំការបំភ្លឺពីលោកស្រីណៃដាណែតដែរតែមិនមានការឆ្លើយតបសោះជុំវិញករណីយកបារះទៅបិទលើតូបដែលជាកម្មសិទ្ធិផ្ទាល់របស់កូនបំណុលមិនគួរណាប្រធានផ្សារទួលពង្រោអនុវត្តបែបនេះទៀតសោះរឿងចម្ពាក់គេជារឿងផ្សេងឬផ្ទាល់ខ្លួនរបស់គេម្យ៉ាងវិញទៀតប្រធានផ្សារទួលពង្រោនេះហ៊ានបំពានហ៊ានខុបខិតលួចទេប្លង់ផ្សារបង្ខំឲ្យទៅប្តិតមេដៃទេទៅឲ្យម្ចាស់បំណុលទៅវិញនេះសឲ្យឃើញថាលោកស្រីណៃដាណែតនេះពិតជាមានគំនិតមិនប្រក្រតីហើយអ្នករងគ្រោះនឹងជាកូនបំណុលរបស់លោកមុំរតនាដែលមានឈ្មោះលោកស្រីអឹងសៀវឡាយបានរៀបរាប់ទាំងទៅភ្នែកហោមិនដឹងខ្លួនយើងខ្ញុំជំពាក់លុយសងលុយអ្វីដែលនាងខ្ញុំខ្ចី 6,000 ដុល្លារអាមេរិកហើយក៏សងការប្រាក់ជារៀងរាល់ខែមិនដែលអខានឡើយហើយសរុបជាការប្រាក់ដែលបានបង់នោះគិតដល់ត្រឹមចុងឆ្នាំ2023នេះគឺជិត 20,000 ដុល្លារអាមេរិកហើយដោយកត្តាសេដ្ឋកិច្ចចុះខ្សោយលក់ដូរមិនសូវដាច់ក៏សម្រាប់ចិត្តសុំអង្វរមកចាប់បំណុលដោយក្តីអនុគ្រោះតែពួកគាត់មិនព្រមរហូតដល់ក្រុមគ្រួសារនាងខ្ញុំរៃលុយគ្នាសំសងតែដើមក្នុងមួយខែចំនួន500ដុល្លារចំនួន6ខែហើយមកចាប់បំណុលនៅតែមិនព្រមទៀតបើយោងតាមអ្នករងគ្រោះប្រាប់ថាជាច្រើនលើកច្រើនសារមកចាប់បំណុលលោកមុំរតនានិងភរិយាព្រមទាំងប៉ពួកតែងតែមានគំនិតចង់បានតូបនិងទ្រព្យសម្បត្តិគេហើយបើគេសងលុយហើយក៏មិនព្រមទៀតសោះជាចុងក្រោយមកចាប់បំណុលសូមអង្វរទៅដល់ថ្នាក់ដឹកនាំឬចៅក្រមទាំងប្រធានអាជ្ញាសាលាមេតាពិចារណាឡើងវិញពួកយើងខ្ញុំពិតជាមិនគេចវេះទាំងអស់រាល់ការជំពាក់ហើយសន្យាសងប្រាក់ដើមវិញនៅគ្រប់ចំនួន 6,000 ដុល្លារអាមេរិកនាពេលខាងមុខនេះតាមថ្ងៃគាត់កំណត់ហើយម្យ៉ាងវិញទៀតពួកយើងខ្ញុំជាកូនចៅសម្ដេចតេជោហ៊ុនសែនរហូតដល់សម្ដេចធិបតីហ៊ុនម៉ាណែតពួកខ្ញុំសូមជ្រកក្រោមដំបូលសន្តិភាពជារៀងរហូតតែពេលនេះគាត់សូមភាពតែយុត្តិធម៌សម្រាប់ជីវិតចុងក្រោយដើម្បីកូនកូនក្នុងអាជីពលក់ដូរបន្តិចបន្តួចដើម្បីជីវភាពរកលុយសងគេមកចាប់បំណុលរាល់ថែមទាំងពួកគេចង់បានតូបលក់ដូររបស់នាងខ្ញុំទៀតតែគ្រួសារខ្ញុំរំពឹងអីទៀតហេតុអីអាញាសាលាសម្រាប់បាត់តូបនឹងចង់អនុវត្តទាំងអយុត្តិធម៌បែបនេះតែពួកគាត់មានបេះដូងទេបងប្អូនគេបងប្អូនឯងមកអនុវត្តទាំងម្ចាស់តូបលក់មិនដាច់ផងហើយអនុវត្តទាំងទឹកភ្នែកហូរទៅជាធ្លាក់ភ្លៀងយ៉ាងខ្លាំងចង់លិចផ្សារទៅហើយហេតុអីសូមអស់លោកផ្នែកខាងច្បាប់មានសុភ័ក្រវិនិច្ឆ័យផងសង្ឃឹមថាបន្ទាប់ពីមេឃភ្លៀងមេឃនឹងស្រឡះនាពេលឆាប់ៗនេះWe'll be right back.
Mô tố ở kia sân ý mà ú giang, sân xóm sân cháy, thác vi ca xông rạp cửa xa lúc nè.